ខណៈនេះការប្រយុទ្ធគ្នាមានសភាពធ្ងន់ធ្ងរខ្លាំងណាស់បើតាមសេចក្តីរាយការណ៍មកថាក្រោយពីកងទ័ពរបស់អ៊ុយក្រែនឡោមព័ទ្ធទីក្រុងធំមួយរបស់រុស្ស៊ីគឺទីក្រុងហ្សុនអានៅតំបន់ខឺស្ហើយតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Novosti ដែលត្រូវបានស្រង់ចេញពីប្រភពនៃសារព័ត៌មាននៅក្នុងប្រទេសរុស្ស៊ីគឺបានឲ្យដឹងថាស្ថិតនៅតំបន់ខឺស្ដែលមានព្រំដែនជាប់នឹងអ៊ុយក្រែននៅភាគឦសានប្រទេសនេះនៅតែបន្តប្រយុទ្ធគ្នាទោះបីជាកងទ័ពរបស់រុស្ស៊ីរាប់សិបនាក់ត្រូវបានចាប់ខ្លួនដោយកងទ័ពអ៊ុយក្រែនក៏ដោយនោះស្របពេលជាមួយគ្នានេះអ៊ុយក្រែនបានបញ្ជាក់ថាឧទ្ធម្ភាគចក្ររុស្ស៊ីមួយគ្រឿងត្រូវបានកងទ័ពរបស់អ៊ុយក្រែនបាញ់ទម្លាក់ដោយដ្រូនរបស់កងទ័ពអ៊ុយក្រែនបើតាមក្រសួងការពារជាតិរុស្ស៊ីក៏បានឲ្យដឹងដែរថាការបាត់បង់គឺមានការកើនឡើងគឺកងទ័ពអ៊ុយក្រែនក៏បាត់បង់ច្រើនណាស់ផងដែរចំពោះការប្រយុទ្ធគ្នានេះមានលើទីតាំងទៅលើភូមិជាច្រើននៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីដែលស្ថិតនៅក្នុងតំបន់ខឺស្នេះគឺមានដូចជាភូមិបាស៊ូកាភូមិសូរ៉ាកាភូមិយូណាកូកាភូមិបេឡូវូឌីសភូមិអេយ៉ានីសាភូមិកូចាត់កូកាភូមិប៉ាវូកាភូមិគោរ៉ូឌីសនិងភូមិហ្សាមិកឥតក្នុងស្ថានភាពដ៏ធ្ងន់ធ្ងរបែបនេះគឺរុស្ស៊ីប្រកាសថាតំបន់ខឺស្ជាតំបន់មានអាសន្នក្នុងស្ថានភាពសង្គ្រាមខណៈនេះកងទ័ពអ៊ុយក្រែនត្រូវបានរាយការណ៍មកថាបានបើកការវាយប្រហារលើទីតាំងជាច្រើនលើកងទ័ពរុស្ស៊ីដែលស្ថិតនៅក្នុងតំបន់ខឺស្នេះរហូតដល់មានការបាញ់ប្រហារដោយគ្រាប់មីស៊ីលទៀតផងក្រមមន្ត្រីនៅតំបន់ខឺស្បាននិយាយថាគឺនៅពេលនេះតំបន់របស់រុស្ស៊ីមួយនេះស្ថិតនៅក្នុងទឹកដីរបស់រុស្ស៊ីហើយកំពុងធ្លាក់ក្នុងសង្គ្រាមវាយបករបស់កងទ័ពអ៊ុយក្រែននេះគឺរុស្ស៊ីរឹតបន្តឹងខ្លាំងណាស់ការធ្វើចរាចរណ៍គ្រប់យ៉ាងទាំងអស់ហើយប្រជាជនដែលស្ថិតនៅតំបន់នេះជាពិសេសនោះគឺតំបន់ដែលធ្លាក់ក្នុងសង្គ្រាមនេះគឺត្រូវបានជំលាស់ទាំងអស់គឺមិនអនុញ្ញាតឲ្យជនស៊ីវិលណានៅក្នុងសមរភូមិនោះទេអភិបាលរងស្ដីទីនៅតំបន់ខឺស្គឺលោកអេលិចសេមីស្ណៅបានបញ្ជាក់ថាគឺវាមានកិច្ចចាំបាច់បំផុតដែលរុស្ស៊ីត្រូវបោសសម្អាតសត្រូវដែលនៅចំពោះមុខនេះដែលហ៊ានឈ្លានពានទឹកដីរបស់រុស្ស៊ីហើយក្រសួងការពារជាតិរបស់រុស្ស៊ីបាននិយាយនៅក្នុងបណ្ដាញសង្គមគឺបណ្ដាញ Telegram របស់ខ្លួនថាកងទ័ពរបស់អ៊ុយក្រែនបានបើកការវាយប្រហារលើទីតាំងរបស់កងទ័ពរុស្ស៊ីគឺវាចូលដល់ថ្ងៃទី3ហើយដែលកងទ័ពរបស់អ៊ុយក្រែននេះចេញពីវរសេនាតូចលេខ22ហើយចំពោះការវាយប្រហារនេះគឺមានការគ្រប់គ្រងដោយរថក្រោះចំនួន11គ្រឿងនិងរថពាសដែកជាង20គ្រឿងក៏បានបើកការវាយប្រហារដោយបាញ់កំភ្លើងធំធ្វើអន្តរាគមន៍ផងដែរហើយក៏មានការវាយប្រហារដោយគ្រាប់មីស៊ីលផងដែរគេឃើញគ្រាប់មីស៊ីលជាច្រើនបានបាញ់ចេញពីទឹកដីនៃប្រទេសអ៊ុយក្រែនហើយបានធ្លាក់នៅក្នុងតំបន់ខឺស្នេះចំពោះក្រសួងសុខាភិបាលរបស់រុស្ស៊ីគឺបានឲ្យដឹងថាមានមនុស្សចំនួន31នាក់ក្នុងនោះមានកុមារចំនួន6នាក់បានរងរបួសឆ្នាំសន្តិសុខជាតិរបស់រុស្ស៊ីក៏បានបញ្ជាក់ដែរថាគឺមានការរឹតបន្តឹងសន្តិសុខយ៉ាងខ្លាំងនៅតាមព្រំដែនទាំងស្រុងដែលស្ថិតនៅក្នុងតំបន់ខឺស្តំបន់បេការ៉ូតនិងព្រំដែននៃប្រទេសអ៊ុយក្រែនហើយស្ថាននេះដោយក្លេអែនៅតំបន់ខឺស្ក៏ត្រូវរឹតបន្តឹងយ៉ាងខ្លាំងផងដែរប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរ ស្លេនស្គីលោកបាននិយាយកាលពីថ្ងៃទី8ខែសីហាថារុស្ស៊ីបាននាំសង្គ្រាមមកកាន់ទឹកដីរបស់យើងហើយយើងក៏ចង់ឲ្យគេស្គាល់អំពីអារម្មណ៍មួយនេះដែលត្រូវបានប្រទេសជិតខាងលោកលុយបន្ទាប់ពីប្រធានាធិបតីរុស្ស៊ីលោកឡាដីមៀរ ពូទីនបានទទួលដំណឹងពីការឆ្លងព្រំដែនរបស់កងកម្លាំងអ៊ុយក្រែនលោកលុយនៅក្នុងតំបន់ខឺននោះលោកសេឡេនស្គីក៏បានសម្ដៅដោយផ្ទាល់ទៅលើការលោកលុយនោះដែលរុស្ស៊ីបាននិយាយថាស្ថិតនៅរយៈពេល3ថ្ងៃរបស់ខ្លួនមានទាហានរបស់អ៊ុយក្រែនប្រមាណជា 1,000 នាក់ដែលបានគាំទ្រមានរថក្រោះរថពីដៃកំភ្លឺធំយន្តហោះចម្បាំងបានចូលមកកាន់ទឹកដីនៅក្នុងតំបន់ខឺតនិងបេការូលោកសេឡេនស្គីក៏បានបន្តថាលោកបានទទួលរបាយការណ៍ពីលោកអដាមសនីឯកអេលិសែនស៊ីស្កាយមេបញ្ជាការយោធាកម្ពុជារបស់អ៊ុយក្រែនហើយបានហៅសកម្មភាពយោធាថាមានប្រសិទ្ធភាពយ៉ាងខ្លាំងក្លានៅក្នុងបេសកកម្មមួយនេះលោកម៉ៃខាឡូផូលីយ៉ាទីប្រឹក្សារបស់លោកវ៉ូឡូឌីមៀរ សេឡេនស្គីលោកបានធ្វើការអធិប្បាយដោយប្រយោលលើប្រព័ន្ធសង្គម X ដែលបាននិយាយផងដែរថាហេតុផលនៃការកើនឡើងការបាញ់ផ្លោងសកម្មភាពយោធាការជម្លៀសឲ្យបង្ខំនិងការបំផ្លិចបំផ្លាញជីវិតធម្មតារួមទាំងទឹកដីរបស់រុស្ស៊ីនៅក្នុងតំបន់ខឺតនិងតំបន់បេការូនោះគឺជាការឈ្លានពានរបស់រុស្ស៊ីមុនលោកផូលីយ៉ាក៏បានបន្តថានៅថ្ងៃទី8ខែសីហាក៏ជាថ្ងៃរួមបញ្ចូលទាំងការប៉ុនប៉ងដើម្បីដណ្ដើមយកទឹកដីបរទេសនិងការមិនយកចិត្តទុកដាក់ចំពោះបរិស្ថានច្បាប់អន្តរជាតិគាំទ្រយ៉ាងច្បាស់នៅអធិបតេយ្យភាពនិងបូរណភាពទឹកដីដែលប្រទេសរុស្ស៊ីឬក៏លោកឡាដីមីពូទីនមិនដែលគិតអំពីពីមុនមកលោកសេឡេនស្គីក៏បានធ្វើការអធិប្បាយដោយប្រយោលចំពោះការញុះញង់ដោយនិយាយនៅលើបណ្ដាញសង្គម Telegram ថារុស្ស៊ីបាននាំមកនូវសង្គ្រាមលើទឹកដីរបស់យើងហើយយើងមានអារម្មណ៍ថាឈឺចាប់របាយការណ៍ពីលោកអដាមសនីឯកសេស៊ីស្កាយមានវិជាការធំរបស់កងកម្លាំងអ៊ុយក្រែនលោកក៏បានរាយការណ៍ចុងក្រោយនេះផងដែរថាកងកម្លាំងរបស់អ៊ុយក្រែនបានចាប់យកភូមិនិងទីក្រុងមួយចំនួននៅក្នុងទឹកដីរបស់រុស្ស៊ីហើយ
ើយថ្មីៗនេះក៏បានចាប់យកទីក្រុងរណបនៅក្បែរព្រំដែនមានឈ្មោះថាហ្សូសាដែលបានបណ្ដេញកងកម្លាំងរបស់រុស្ស៊ីរុស្ស៊ីបានអង្គថាមួយនេះបន្តិចទាហានរបស់អ៊ុយក្រែនបានបាញ់កោរកែវទៅកាន់គោដៅនៃជនស៊ីវិលលំនៅឋាននៅក្នុងតំបន់ខឺតចំពេលមានរបាយការណ៍អ្នកសរសេរប្លុកគាំទ្រដល់រុស្ស៊ីថាភូមិមួយចំនួនរងការវាយប្រហារពីកងកម្លាំងរបស់អ៊ុយក្រែនដែលពួកគេបានឈានចូលមកកាត់ទឹកដីរបស់រុស្ស៊ីអភិបាលស្ដេចទីនៅទីក្រុងខឺតលោកអេលេស៊ីសេមីណូក៏បានប្រកាសដាក់ប្រទេសនៅក្នុងគ្រាមានអាសន្ននៅថ្ងៃទី7ខែសីហាបន្តពីប្រធានាធិបតីរុស្ស៊ីលោកឡាឡាមៀពូទីនបានហៅប្រតិបត្តិការនេះថាគឺជាការបង្កហេតុទ្រង់ទ្រាយធំផ្សេងទៀតក្រសួងការបរទេសរបស់រុស្ស៊ីបានចេញសេចក្តីថ្លែងការណ៍ពីថ្ងៃទី8ខែសីហាថាក្រុមសមរភូមិភាគខាងជើងនិងកងឆ្មាំព្រំដែនរបស់រុស្ស៊ីបានរៀបរៀងការប៉ុនប៉ងរបស់កងកម្លាំងអ៊ុយក្រែននៅក្នុងការលុកលុយតាមរយៈទីក្រុងហ្សូសានិងទីក្រុងខូរេនីវ៉ូមុននេះបន្តិចក្រសួងការបរទេសរបស់រុស្ស៊ីក៏បានអះអាងផងដែរថាកម្លាំងរបស់ខ្លួនបានបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើក6គ្រឿងកំជ្រួចពីចម្ងាយ5ក្រមដែលបានសម្ដៅទៅលើតំបន់ខឺតហើយយន្តហោះគ្មានមនុស្សបើក14គ្រឿងផ្សេងទៀតនៅក្នុងតំបន់បេការូក៏ត្រូវបានកំទេចផងដែរអភិបាលតំបន់បេការូគឺលោកវ៉េឆ្លៅកលែនកោងលោកបានអានថាបរិសុទ្ធម្នាក់ត្រូវបានស្លាប់មនុស្សម្នាក់រងរបួសធ្ងន់ដោយសារតែគ្មានការបាញ់ប្រហារពីសំណាក់កងកម្លាំងរបស់អ៊ុយក្រែនទន្ទឹមនឹងនេះផងដែរនៅក្នុងតំបន់ដូណេតឯនោះវិញភាគខាងកើតក្នុងទឹកដីរបស់អ៊ុយក្រែនមានជនស៊ីវិល2នាក់ត្រូវបានសម្លាប់ដោយការវាយប្រហាររបស់កងកម្លាំងរុស្ស៊ីនៅឯទីក្រុងខូសេទីនីកានេះបើយោងតាមអភិបាលតំបន់វ៉ាឌីហ្វាលេគីនលោកបាននិយាយនៅក្នុងបណ្ដាញសង្គម Telegram បន្ថែមពីលើនេះទីភ្នាក់ងារថាមពលអាតូមិកអន្តរជាតិក៏បាននិយាយនៅថ្ងៃទី8ខែសីហាថាខ្លួនបានដឹងថាការអភិវឌ្ឍជុំវិញរោងចក្រនុយក្លេអ៊ែរនៅក្នុងតំបន់ខឺតរបស់រុស្ស៊ីហើយឥឡូវនេះស្ថាប័នកំពុងតែតាមដានស្ថានភាពរបស់កងកម្លាំងអ៊ុយក្រែនចូលទៅធ្វើការវាយប្រហារនៅក្បែរតំបន់ដែលមានរោងចក្រនុយក្លេអ៊ែររបស់រុស្ស៊ីនោះលោកឌីមីត្រីដេវដេវអតីតប្រធានាធិបតីរុស្ស៊ីនិងជាអនុប្រធានក្រុមប្រឹក្សាសន្តិសុខរបស់រុស្ស៊ីនាពេលបច្ចុប្បន្ននេះលោកបានអំពាវនាវឲ្យកងទ័ពរបស់រុស្ស៊ីដាក់សម្ពាធកាន់តែខ្លាំងទៅលើកងកម្លាំងរបស់អ៊ុយក្រែនដោយនៅពេលថ្មីៗនេះលោកក៏បាននិយាយផងដែរថាកងកម្លាំងរបស់រុស្ស៊ីបានស្ទាក់ចាប់យន្តហោះគ្មានមនុស្សបើកតាមជួយរបស់អ៊ុយក្រែនរួមទាំងដ្រូនតូចៗថែមទៀតផង